សនឹងលោកថែទាំ បាទ ហើយទូកនេះទទួលបាននៅការឧបត្ថម្ភដ៏ខ្ពង់ខ្ពស់បំផុតពីសម្ដេចតេជោចាប្រធានប្រសិទ្ធិ និងសម្ដេចគតិព្រឹទ្ធបណ្ឌិត ចាដែលលោក ចា ហើយទូកនេះស្ថិតនៅក្នុងស្រុកភូមិរបស់សម្ដេចផង បាទ ហើយមានប្រវត្តិឡើងអស្ចារ្យ បាទ មានប្រវត្តិតាំងពីចំនួនលោកឪពុក បាទ មានប្រវត្តិអស្ចារ្យណាស់ តែទូកក្រាំងយើងនេះក៏ទទួលបានការឧបត្ថម្ភពីសម្ដេចតេជោ និងសម្ដេចគតិព្រឹទ្ធបណ្ឌិត និងសម្ដេចបវរធិបតី និងលោកជំទាវបណ្ឌិតដែរ ចា តាមរយៈនៃការ បាទ ឧបត្ថម្ភគ្រប់គ្រង បាទ នេះគឺពីឯកឧត្តម បាទ ទីសគុណ ទីសគុណ តំណាងរាស្ត្រមណ្ឌលខេត្តកណ្ដាល ចា អរគុណ គ្រប់អរគុណណាស់ឯកឧត្តមទីសគុណ ឲ្យលោកតែងតែយកចិត្តទុកដាក់ជាមួយនឹងការឧបត្ថម្ភទូក ចា គ្រប់អរគុណ។ ឥឡូវយើងបន្តទស្សនា បាទ សម្ព័ន្ធភាពដូចគ្នាល្អណាស់ បាទ ពណ៌ក៏ស្រស់គ្នា បើខ្ញុំចាំមិនច្បាស់ទេ បាទ ចម្ប៉ាពីពី បើសិនជានាងខ្ញុំចាំមិនខុស មិនមែនដោយសារអាន បាទ ចាំបើថាចាំមិនច្បាស់ បានន័យថាសពេចសពិល បាទ ចាំមិនខុសគឺត្រូវ ចា បើសិនជានាងខ្ញុំយើងខ្ញុំចាំមិនខុសទេ បាទ ទូកអញ្ជើញមកពីខេត្តកំពង់ធំ ទទួលបានការឧបត្ថម្ភពីសំណាក់អគ្គមហាសេនាបតីតេជោ ចំណែកខ្សែទឹកខាងក្រៅនេះល្អណាស់បងអើយ សម្រាយតេជោសែនជ័យ សម្រាយតេជោសែនជ័យនេះល្អណាស់ ទូកនេះល្អណាស់ លើដាច់បាត់ហើយ ដាច់បាត់តែ បាទ ដាច់ហើយ អ្នកអញ្ជែង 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 បាទ អញ្ជែង ជ័យរាំងសី វត្តជ័យរាំងសី បងប្អូន បងសាន់សុខភាព យ៉ាងម៉េចទេ អញ្ជែងនឹងដោះនឹងទឹក ដោះដោះធននឹងទឹក ធននឹងទឹកណា សភនភាពអញ្ជែងនឹងល្អ ណាស់ណាស់ បាទ កាលពីថ្មីថ្មីខេត្តកណ្ដាលនេះបញ្ចេញគ្នាជាមួយរតនកុមារតេជោសែនជ័យ បាទ ទទួលបានការឧបត្ថម្ភពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន និងសម្ដេចគតិព្រឹទ្ធបណ្ឌិត បាទ ល្អណាស់។ យើងខ្ញុំជាអ្នកកីឡាវិញ គឺมันអាចបំភ្លេចគុណដាច់ខាតតែម្ដង ចំពោះគុណូបការៈដ៏ថ្លៃថ្លាបំផុត ពោពេញទៅដោយព្រំវិហារធម៌មកលើយើងខ្ញុំ គឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន និងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុននីហ៊ុនសែន ផ្នែកកីឡារបស់យើង ជាពិសេសអ្នកកីឡា ហើយនាងខ្ញុំប្រាក់សម្ផស្សទៀតសោត គឺមានភក្ដីភាពអំពីសម្ដេចតេជោ បាទ ហ៊ុនសែន និងសម្ដេចគតិព្រឹទ្ធបណ្ឌិត បាទ ប៊ុននីហ៊ុនសែន បាទ ទូកល្បីណាស់ មកពីអញ្ជែង វត្តជ័យរាំងសី ពុកសី ខេត្តកណ្ដាល បាទ ខ្សាច់កណ្ដាល ខេត្តកណ្ដាល ឥឡូវដាច់ទៀតហើយ បាទ ដាច់ទៀតហើយ ហើយទូកខ្សែទឹកខាងក្នុងឯណោះ បាទ គឺចម្ប៉ាពិសីសែនជ័យរបស់សម្ដេចតេជោដែរ ចា សារាយតេជោសែនជ័យហ្នឹងមិនងាយធ្លាក់លេខទេ បាទ មិនងាយធ្លាក់លេខអស់ត្រឹមលេខ5 បាទ ត្រឹមលេខ5 កាលពីឆ្នាំមុនហ្នឹងលេខ4 បាទ លេខ4 ធ្លាក់លេខអស់ត្រឹមលេខ5 ចឹងបានន័យថាទៅប៉ះជាមួយរតនកុមារអី គឺរតនកុមារល្អមែន បាទ ល្អ ដោយសារទូកនិយាយរួមទូកខ្លាំងហ្នឹង គេថាឆ្នាំនេះគេទៅ ឆ្នាំនោះទូកនេះ ឆ្នាំនេះទូកនោះ ចែកគ្នាឈ្នះ បាទ ដូចរបៀបថាអឺរបូតបច្ចេកទេសបន្តិចបន្តួចចឹងណា ចា តាមពិតទូកទាំងពីរនេះ ចម្ប៉ាពិសីសែនជ័យក៏ទទួលបានការឧបត្ថម្ភដ៏ខ្ពង់ខ្ពស់ពីសម្ដេចតេជោ ហើយសម្រាប់ទូកស្រ័យតេជោ